ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមលំអោនកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាបាទខ្ញុំបាទមានព័ត៌មានអាប់ដេតថ្មីមួយទៀតហើយដែលតាក់ទងទៅនឹងពិតជាភ្ញាក់ផ្អើលជាខ្លាំងក្រោយឃើញស្រីអុយរៀបការនៅយប់មិញនេះឡើងផ្អើលកពេចដោយសារតែវត្តមានរបស់ចចុចបាទចឹងយើងមកតាមដានទាំងអស់គ្នាកាលពីថ្ងៃទី10ខែមិថុនាយប់មិញនេះពិតជាមានការភ្ញាក់ផ្អើលដោយសារតែតារាកំប្លែងស្រីអុយបានចូលរោងការកាលពីយប់មិញនៅ The Premium 30ដែលមានការចូលរួមពីសំណាក់តារាសម្ដែងប្រុសស្រីជាច្រើនដួងអ្វីដែលចាប់អារម្មណ៍មហាជនជាច្រើនស្ទើរតែចំណាំស្រីអុយមិនបានដោយសារតែនាងមានសម្រស់ស្រស់ស្អាតនិងប្រែប្រួលជាខ្លាំងក្រោយពីបាត់មុខអស់រយៈពេលជាច្រើនឆ្នាំនេះស្រីអុយបានចាក់ចេញពីអាជីពកំប្លែងដែលគិតមកដល់ពេលនេះគឺច្រើនឆ្នាំមកហើយអ្វីដែលកត់សម្គាល់កាលពីថ្ងៃទី10ម្សិលមិញនេះតារាកំប្លែងរូបនេះបានរៀបការយ៉ាងអធិកអធមដោយមានការចូលរួមពីសំណាក់តារាប្រុសស្រីជាច្រើនដួងនៅក្នុងសិល្បៈដែលមានដូចជាខាត់សុខីមចនច័ន្ទលក្ខិណាលីច័ន្ទសីហាប៉ុបពីស្រីពៅមុខឈើលោកអឹមជីវ៉ាខេងរតនៈនិងនាយចាប់ជៀនជាដើមមិនតែប៉ុណ្ណោះក៏មានភ្ញៀវកិត្តិយសមានមុខមានមាត់នៅក្នុងសង្គមច្រើនដែរពិធីរៀបអាពាហ៍ពិពាហ៍របស់តារាកំប្លែងស្រីអុយធ្វើឡើងនៅ The Premium 30តាំងពីចាប់ផ្ដើមកម្មវិធីរហូតដល់បញ្ចប់តែម្ដងដែលពិធីនេះមានភាពអធិកអធមមិនធម្មតានោះទេអ្វីដែលគួរឲ្យចាប់អារម្មណ៍មហាជនជាច្រើនស្ទើរតែចំណាំមុខតារាកំប្លែងស្រីអុយមិនបានឡើយព្រោះពេលនេះនាងកាន់តែមានរូបសម្រស់ស្រស់ស្អាតនិងប្រែប្រួលប្លែកពីមុនយ៉ាងណាមិញចង់ដឹងថាតើទស្សនវិជ្ជាក្នុងពេលរាត្រីយកមិញសបាយយ៉ាងណាសូមតាមដានទស្សនារូបភាពនេះទាំងអស់គ្នាបាទនេះគឺជារូបភាពមួយចំនួនដែលស្ថិតនៅក្នុងពិធីមង្គលការរបស់តារាកំប្លែងជើងចាស់គឺស្រីអុយដែលបានបាត់មុខពីសិល្បៈអរិយពេលជាច្រើនឆ្នាំមកហើយបាទចឹងសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទពិតជាមិនធម្មតាមែនក្រន់តែចិត្តដល់ថ្ងៃរៀបការគូស្នេហ៍នីឡាបានទិញផ្ទះមួយខ្នងយ៉ាងធំស្កឹមស្កៃដែលត្រៀមសម្រាប់ចុចចុចបាទចឹងយើងមកតាមដានទាំងអស់គ្នាតារាកំប្លែងសាច់សោកជ័យដែលជាសមាជិកក្នុងក្រុមនាយពាក់មីរបស់ស្ថានីយ៍ទូរទស្សន៍ CTN កញ្ញានីឡាពិតជាទទួលបានប្រជាប្រិយភាពជាខ្លាំងពីសំណាក់មហាជនក៏ដូចជាពុកម៉ែបងប្អូនជាច្រើនផងដែរហើយមកដល់ពេលនេះតារាកំប្លែងស្រីរូបនេះមានវ័យ20ឆ្នាំមិនទាន់ស្រួលបួលផងតែអាចរកប្រាក់ចំណូលបានយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅហើយជាមួយនឹងការរកចំណូលនេះដែរនីឡាមិនត្រឹមតែរកចំណូលពីការលេងកំប្លែងនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN នោះទេនីឡាក៏ត្រូវបានស្ពតពាណិជ្ជកម្មនិងសំអាងការមួយចំនួនមានការចាប់អារម្មណ៍និងបានតាក់ទងថតជាញឹកញាប់ផងដែរហើយមួយទៀតនោះនាងក៏មានជាផលិតផលអនឡាញសម្រាប់អាជីវកម្មផ្ទាល់ខ្លួនថែមទៀតផងទើបតារារូបនេះទទួលបានប្រាក់ចំណូលច្រើនបែបនេះមិនត្រឹមតែជោគជ័យក្នុងវិស័យសិល្បៈនិងមុខជំនួញផ្ទាល់ខ្លួននោះទេសូម្បីតែរឿងស្នេហាក៏តារាស្រីដ៏ស្រស់ស្អាតរូបនេះក៏កំពុងតែទទួលបាននូវភាពផ្អែមល្ហែមផងដែរជាពិសេសនោះនៅថ្ងៃខាងមុខឆាប់ៗនេះនីឡារួមជាមួយគូស្នេហ៍នឹងត្រៀមខ្លួនរៀបចំនៅពិធីមង្គលការផងដែរក្រោយពីមានការដឹងឮពីចាស់ទុំទាំងសងខាងហើយនោះអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ទៀតនោះក្រោយពីថ្ងៃដ៏មង្គលឈានជិតចូលមកដល់នោះស្រាប់តែគូស្នេហ៍របស់កញ្ញានីឡាដែលមានគណនី Facebook ឈ្មោះថាសុតសាករា
ក៏បានបង្ហោះនៅរូបភាពផ្ទះមួយខ្នងអមជាមួយសារមួយឃ្លាថាបំពេញបំណងរបស់គាត់ហើយ Welcome to my new house បាននេះគឺជារូបភាពមួយចំនួនដែលគូដណ្ដឹងក៏ដូចជាគូស្នេហ៍របស់នីឡាត្រៀមសម្រាប់ថ្ងៃពិធីមង្គលការរបស់ពួកគេដែលបានទិញផ្ទះវីឡាដ៏ធំស្កឹមស្កៃមួយទុកសម្រាប់ពេលរៀបការរួចបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទមិនធម្មតាទេស្រីស្អាតលើប្រយ៉ាកាន់តែស្អាតលើដើមដូចអ្នកអត់ពោះធំអញ្ចឹងបាទចឹងយើងមកតាមដានទាំងអស់គ្នាកាលពីប៉ុន្មានខែកន្លងទៅនេះស្រីស្អាតលោកលេលើប្រយ៉ាដែលមហាជនបានស្គាល់ថាជាស្រីស្អាតសាច់សខ្ចីលោកលេនោះធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយសារតែរយ៉ាបានចូលរោងការហើយជាមួយកូនកំឡោះដ៏ស្រស់សង្ហាម្នាក់ក្នុងនោះអ្វីដែលធ្វើឲ្យអ្នកប្រាប្រាស់បណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍ថែមទៀតនោះគឺដោយសារតែគេធ្លាប់ឃើញរយ៉ាស្លៀកពាក់បែបសិចស៊ីតែម្ដងនេះស្លៀកពាក់ក្នុងឈុតសម្លៀកបំពាក់បែបនេះវិញក៏នៅតែស្រស់ស្អាតដដែលយ៉ាងណាមិញក្រោយពីរៀបអាពាហ៍ពិពាហ៍កន្លងផុតទៅអ្នកទាំងពីរទទួលបានចំណងដៃភ្លាមតែម្ដងក្នុងនោះលើបរិយាមានការសប្បាយចិត្តជាខ្លាំងនិងមហាជនក៏បានជូនពរឲ្យនាងមានសុខភាពល្អផងដែរពេលវេលាចេះតែកន្លងទៅមួយថ្ងៃទៅមួយថ្ងៃពោះនាងកាន់តែធំឡើងធំឡើងប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍វិញនោះគឺសម្រស់កាន់តែស្អាតឡើងមិនប្រែប្រួលតាល់តែសោះប្រិមិត្តចង់ដឹងច្បាស់សូមតាមដានទស្សនាទាំងអស់គ្នាបាទនេះគឺជារូបភាពរបស់លើបរិយាដែលពេលនេះនាងកំពុងតែពពោះមានផ្ទៃពោះផងដែរហើយបាទនិយាយអំពីសម្រស់របស់នាងវិញគឺស្រស់ស្អាតដូចជាអ្នកអត់មានផ្ទៃពោះអញ្ចឹងបាទអញ្ចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទៅតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទកៅពេជ្រពិសីបាត់មុខយូមើលលែងចង់ស្គាល់បាទអញ្ចឹងយើងមកតាមដានទាំងអស់គ្នាការបាត់មុខពីកញ្ចក់ទូរទស្សន៍របស់អតីតតារាសម្ដែងកៅពេជ្រពិសីអស់រយៈពេលជាយូរមកហើយនាំឲ្យអ្នកគាំទ្រគិតថានាងបោះបង់សិល្បៈទាំងស្រុងហើយទោះជាយ៉ាងណាក្តីស្រាប់តែកន្លងមកថ្មីៗនេះនាងបានបង្ហាញមុខក្នុងពិភពសិល្បៈសាជាថ្មីតែមុខមាត់របស់នាងខុសដាច់ឆ្ងាយពីមុនស្ទើរតែមើលលែងស្គាល់ទៅហើយកែវពេជ្រពិសីបានបាត់បង់ទីផ្សារសម្ដែងជាច្រើនឆ្នាំក្រោយពេលរលកក្រោយកើតឡើងច្រើននាងបានងាកទៅកាន់ការងារជាពិធីការនីប្រចាំស្ថានីយ៍ទូរទស្សន៍បាយ័នតែអាជីពថ្មីនេះហាក់មិនសូវរីកចម្រើនទេទន្ទឹមនឹងនោះដែរនាងគ្រប់គ្រងរបបផ្នែកសម្អាងការដែលជាចន្ទុលផ្នែកជីវភាពមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីលោកយូឌីសកូបានបង្ហោះរូបថតរួមការងារជាថ្មីជាមួយអ្នកនាងកែពេជ្រពិសីកាលពីពេលថ្មីថ្មីកន្លងមកនេះលោកយូឌីសកូបានសរសេររៀបរាប់ដល់ភ្ជាប់ជាមួយរូបថតដ៏ស្រស់ស្អាតមួយសន្លឹកថាថ្ងៃនេះបានមកច្រៀងក្នុងកម្មវិធីតន្ត្រីស្រុកស្រែហើយអ្វីដែលសប្បាយចិត្តខ្លាំងបំផុតគឺបានជួបដៃគូចាស់ដែលបាយគ្នាកាលពីឆ្នាំ2005បើគិតមកដល់ឆ្នាំ2019នេះគឺ14ឆ្នាំហើយតើពុកម៉ែបងប្អូនចង់ឲ្យខ្ញុំនឹងការពេចពិសីសម្ដែងរួមគ្នាទៀតឬអត់ភ្លាមភ្លាមនោះអ្នកគាំទ្រជាច្រើនអ្នកបានចូលទៅ Like Share និង Comment និងអបអរសាទរដល់ពួកគេរាប់ពាន់អ្នកឯណោះអ្នកគាំទ្រចង់ឃើញអ្នកទាំងពីរចាប់ដៃគ្នាថត MV មកចម្រៀងនិងខ្សែភាពយន្តជាមួយគ្នាក្នុងពេលឆាប់ៗនេះថែមទៀតផង
បើតាមការឲ្យដឹងពីអ្នកនាងកែពេជ្រពិសីថាការឡើងគីឡូសាច់ឈាមធាត់ជាងមុនរហូតមកប៉ោងពេញមិនមែនដោយសារការចាក់ថ្នាំកែអ្វីនោះទេអាចថាមកពីហូបបានគេងបានច្រើនទៅប្លែកបែបនេះព្រោះសប្បាយចិត្តម្យ៉ាងទៀតការងាររលូនលើមុខរបរសម្អាងការល្អទើបមិនសូវជាពិបាកចិត្តហើយអ្វីៗក៏កាក់កបតាក់តងរឿងរ៉ាវស្នេហាកែពេជ្រពិសីថាมันអត់មានអ្នកតាក់តងទេគឺមានអ្នកតាក់តងទាំងក្នុងនិងក្រៅស្រុកតែពួកគេហាក់មិនមានភាពច្បាស់លាស់ដូច្នេះហើយទើបនាងមិនទាន់ហ៊ានទទួលយកស្នេហាសារជាថ្មីទេដើម្បីកុំឲ្យខកចិត្តម្ដងទៀតចំពោះអាជីពសិល្បៈកែពេជ្រពិសីនិយាយថានាងខ្ញុំនៅតែបន្តប្រឡូកមិនដកថយទេការពន្យាពេលចេញមុខក្នុងអាជីពសិល្បៈមកពីរវល់ជាមួយការងាររកស៊ីខាងក្រៅមើលខុសត្រូវឲ្យល្អសិនបាននេះគឺជារឿងរ៉ាវមួយចំនួនដែលតាក់ទងបាទអំពីអ្នកនាងកែពេជ្រពិសីដែលបាត់មុខពីសិល្បៈមួយរយៈហើយនៅពេលនេះនាងបានត្រឡប់មកវិញសារជាថ្មីជាមួយនឹងមុខដល់ប៉ោងឈូតគួរឲ្យស្រឡាញ់ផងដែរហើយមើលសឹងតែមិនស្គាល់បាទចឹងសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទសិល្បករសិល្បករនីជាច្រើនសហការជាមួយខណ្ឌច្បារអំពៅចោះចែកមួកសុវត្ថិភាពចំនួន300មួកដោយឥតគិតថ្លៃនៅល្ងាចនេះបាទចឹងយើងមកតាមដានទាំងអស់គ្នានៅមុននេះបន្តិចលោកហេងឡុងដែលជាគូស្នេហ៍ប្រធានសមាគមសិល្បករនៃនាងចនច័ន្ទលក្ខេណាបានប្រកាសនៅក្នុងកម្មវិធីចែកមួកសុវត្ថិភាពដែលនឹងធ្វើឡើងនៅល្ងាចថ្ងៃទី4ខែមិថុនានេះវេលាម៉ោង4រសៀលលោកបានសរសេររៀបរាប់នៅក្នុងបណ្ដាញសង្គមថាសូមជម្រាបដល់សិល្បករសិល្បករនីនិងបងប្អូនសាព័ត៌មានទាំងអស់ឲ្យបានជ្រាបថានៅថ្ងៃទី4ម៉ោង4រសៀលនេះនៅមុខវត្តនិរោធផ្លូវជាតិលេខ1សមាគមសិល្បៈនិងសហការជាមួយខណ្ឌច្បារអំពៅនិងចោះចែកមួកសុវត្ថិភាពដែលឥតគិតថ្លៃជូនប្រជាពលរដ្ឋខាងក្រោមនេះគឺជាបញ្ជីរាយនាមសិល្បករសិល្បករនីនិងសប្បុរសជនដែលនឹងចូលរួមក្នុងយុទ្ធនាការនេះនិងសូមស្វាគមន៍សម្រាប់បងប្អូនសិល្បករសិល្បករនីផ្សេងទៀតដែលចាប់អារម្មណ៍ចង់ចូលរួមសកម្មភាពកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ទាំងអស់គ្នាសិល្បករដែលនឹងចូលរួមក្នុងកម្មវិធីចែកមួកសុវត្ថិភាពរួមមានលោកហេងឡុងលោកសុសម៉ាចលោកពូឃ្លោកលោកពូកុយហមឆរ៉ាខេមពាក់មីស៊ុនពិសិដ្ឋជុំលីណូអោបសមាវតីអោបសមាលីតាអឹមជីវ៉ាខ្ញុំនីឡានិងសិល្បករសិល្បករនីជាច្រើនទៀតសូមអរគុណលោកអភិបាលខណ្ឌច្បារអំពៅដែលឧបត្ថម្ភមួកចំនួន200មួកនិងក្រុមហ៊ុនសំណង់ហូតជាដែលបានឧបត្ថម្ភមួកចំនួន100មួកបងប្អូនសិល្បករដែលបានចូលរួមសម្រាប់អ្នកដែលមិនទាន់មានអាវសមាគមបងប្អូនអាចធ្វើការជាវបាននៅទីតាំងផ្ទាល់ដោយក្នុងមួយអាវគឺ5ដុល្លារបាទនេះគឺជាសកម្មភាពបាទចោះចាច់មួកសុវត្ថិភាពដោយឥតគិតថ្លៃចំនួន300មួកនៅខណ្ឌច្បារអំពៅដែលរៀបចំឡើងដោយប្រធានសមាគមសិល្បៈក៏ដូចជាសិល្បករសិល្បករនីរបស់យើងផងដែរបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ Like Share Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា